នៅក្នុងសារទី1អភិបាលក្រុងសេបាស្តូពលដែលបន្ទប់ដោយរុស្ស៊ីបានជួលដំណឹងអំពីការវាយប្រហារដោយដ្រូនមកលើតំបន់គ្រីមេនិងបានអំពាវនាវឲ្យប្រជាពលរដ្ឋរក្សាភាពស្ងប់ស្ងាត់ពីព្រោះកងកម្លាំងការពារអាកាសបញ្ចេញសកម្មភាពទប់ទល់ហើយនៅក្នុងសារទី2ដោយមិនបញ្ជាក់អំពីស្ថានភាពរងគ្រោះដល់ជីវិតមនុស្សនិងការខូចខាតប៉ះពាល់ដល់រចនាសម្ព័ន្ធស៊ីវិលលោកអភិបាលក្រុងដដែលនេះបានអះអាងថាក្រុមការពារដែនអាកាសបានកម្ចាត
ក្រែនធ្លាប់វាយប្រហារពីមុនសម្រាប់អាញាធរគ្រីមេសនិងរុស្ស៊ីក្រុងកំពង់ផែដែលមានមូលដ្ឋានទ័ពជើងទឹករុស្ស៊ីផងរងការវាយប្រហារដោយដ្រូនតាំងពីចុងខែតុលាមកនិងជាការវាយប្រហារយ៉ាងសន្ធាប់ពីសំណាក់កងកម្លាំងយោធាអ៊ុយក្រែនកាលពីសប្តាហ៍មុនអាញាធរគ្រីមេនីបានប្រកាសពង្រឹងកងកម្លាំងរបស់ខ្លួនបន្ទាប់ពីកងកម្លាំងអ៊ុយក្រែនដណ្ដើមបានយកទីក្រុងនិងតំបន់ខេសុនវិញ បន្ទាប់ពីបំផ្លាញនាវាយោធារុស្ស៊ីនិងយកជ័យជំនះនៅលើសមរភូមិរហូតជំរុញឲ្យរុស្ស៊ីដកថយជាច្រើននៅភាគខាងត្បូងប្រទេសមកកងកម្លាំងយោធាអ៊ុយក្រែនដែលកំពុងរុលទៅមុខជានិច្ចមានមហិច្ឆតាដណ្ដើមយកតំបន់គ្រីមេដែលធ្លាក់ក្នុងកណ្ដាប់ដៃរុស្ស៊ីតាំងពីឆ្នាំ2014មកវិញនៅលើសមរភូមិទាហានអ៊ុយក្រែននិងរុស្ស៊ីបន្តប្រយុទ្ធគ្នានៅពេលនេះនៅត្រង់ដីពុយបំផុតមាន3ភូមិមុននឹងឈានដល់រំដោះបានទាំងស្រុងត
ម្មថ្មីប្រឆាំងនឹងរុស្ស៊ីនិងគុំទម្លាក់ដៃគ្រប់គ្រងអ៊ុយក្រែនឲ្យសោះពីព្រោះអ៊ុយក្រែនមិនទាន់ហត់ទេក៏ប៉ុន្តែក្នុងពេលដែលក្រុមប្រជាមិលោកចាត់ថារុស្ស៊ីកំពុងគម្រាមធ្វើសង្គ្រាមនុយក្លេអ៊ែរដើម្បីជំរុញឲ្យប្រជាមិលោកឈប់គ្រប់គ្រងអ៊ុយក្រែនលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានព្រមមានអំពីគ្រោះថ្នាក់នៃការបង្កើនភាពតានតឹងនុយក្លេអ៊ែរ